បាទអនុញ្ញាតគោរពជំរាបសួរបងប្រុសបងស្រីណាដែលស្រឡាញ់ចូលចិត្តវិស័យកសិកម្មបាទខ្ញុំហាឆនបាទម្ចាស់កសិដ្ឋាន400បាទមានទីតាំងនៅក្នុងស្រុកកែវសីមាខេត្តមណ្ឌលគិរីថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកជូតអំពីពូជមន់យកពងបងប្អូនឈុតមុនរឿងរោមមានខ្មៅហើយឈុតនេះបងប្អូនឃើញរោមមានប្រភេទបាទអញ្ចឹងគ្រាន់តែពូជមន់នេះគឺមានច្រើនប្រភេទណាប្រហែលបងប្អូនណាខ្ញុំចែករំលែកជូនប្រហែលបងប្អូនខ្លីៗដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ហើយចង់បានពូជមន់លម្អបាទពុកម៉ែបងប្អូនឃើញនៅកន្លែងជាប់នេះមន់នេះយកពងផងលម្អផងបាទណាបាទអញ្ចឹងខ្ញុំចែកចំណាយបន្ថែមខ្លីៗជូនពុកម៉ែបងប្អូនយើងបងប្អូនគាត់នៅប្រឹងសមត្ថភាពបន្ថែមបងប្អូនមានទំនុកចិត្តច្បាស់លាស់ជាងមុនបាទបងមុនបងប្អូនមានភាពជឿជាក់ឡើងជាងមុនបាទហើយធ្វើដោយភាពទុកចិត្តហើយយើងខ្លាយទៅជាអ្នកគ្រប់គ្រងហើយខ្លាយទៅជាអ្នកការពារសត្វរបស់យើងនៅកន្លែងខ្ញុំមានអ្នកទស្សនកិច្ចច្រើនណាស់បងប្អូនណាបាទមួយថ្ងៃ10អ្នក20អ្នក30 40អ្នក50អ្នក100អ្នកហើយថ្ងៃខ្លះក៏ច្រើនជាងនឹងដែរបាទបាទយើងបើកទស្សនកិច្ចសិក្សាបងប្អូនណាកន្លែងចាំសត្វគេមិនឲ្យចូលទេសូម្បីតែម្នាក់ក៏គេមិនឲ្យចូលដែរគេខ្លាចបាត់បង់សត្វគេច្រើនណាស់ព្រោះតម្លៃសត្វគេថ្លៃថ្លៃណាស់នៅក្នុងអាកាសស្ថានគេមួយហើយបងប្អូនស្មានថាកសិដ្ឋាន400ពូជនេះតម្លៃថោកបាទពូជនេះគឺតម្លៃរាប់រយដុល្លារខ្ញុំនិយាយថារាប់រយដុល្លារបាទហើយមិនមែនតែមានតែមួយពូជហ្នឹងទេតម្លៃរាប់រយមានច្រើនពូជនៅក្នុងកសិដ្ឋាននេះបាទរាប់រយពូជគឺតម្លៃរាប់រយដុល្លារបាទសូម្បីតែមាន់ខ្មៅម៉ុងកូលនេះក៏រាប់រយដែរបាទរាប់រយដុល្លារដែរបាទមកគូបាទនេះខ្ញុំបញ្ជាក់ជូនពុកម៉ែបងប្អូនអញ្ចឹងយើងបើកឲ្យពុកម៉ែបងប្អូនចូលទស្សនកិច្ចសិក្សាបាទមករៀនបាទជាប្រចាំបាទអញ្ចឹងយើងទទួលបាទថ្ងៃនេះក៏មានបងបងគាត់មករៀនបន្តបន្តជាច្រើនណាបាទដែលបានមករៀនផ្ទាល់ជាមួយកាសស្ថាន400អរគុណជួបគ្នានៅវីដេអូបន្ត